ក្រហមមានអាយុ28ឆ្នាំកម្ពស់1.75សង់ទីម៉ែត្រទម្ងន់78គីឡូក្រាមកីឡាករប្រជាជាតិកម្ពុជាធ្លាប់ប្រកួត10ដងឈ្នះ6ដងស្មើ3ដងចាញ់1ដងសូមស្វាគមន៍កីឡាករមានសា The Red Corner 28 kg 1.75 m 78 kg 10-5 6 win 1 low and 3 draw Ladies and gentlemen please welcome Mien Sơ បាទសូម3ទឹកទី1 round 1បាទបងប្អូនធ្វើដំណើរតាមមហាវិថីឆ្នះឆ្នះត្រង់បាទឆ្លងសំដៅមកស្ពានព្រៃភ្នៅបាទផ្លូវនេះគឺតបជាប់ផ្លូវជាតិលេខ4លេខ5លេខ6បាទមកដល់ពិធីបុណ្យតែម្ដងយ៉ាងងាយស្រួលសូមអញ្ជើញទស្សនាបាទគូស្ម័គ្រចិត្តទី3បាទមួយគូមាន3ទឹកមួយទឹកមានតែ2នាទីទេកណ្ដាប់ដៃឆ្វេងស្ដាំរបស់ Gaid Dramati មកពីប្រទេសអេរ៉ង់បាទមានសិទ្ធិកីឡាករកម្ពុជាបាទអាចារ្យកដាលតម្រូវទៅលើលោកហ៊ុនសៃហេងតោះបាទបងប្អូនយើងកាលក៏លោកស៊ូដែរថាអេបណ្ដាគុណខ្មាស់ហើយបាទធ្លាប់ប្រគួតរដងអត់ឃើញពាក់បណ្ដាការពីបាទទ្រូងឬក៏ក្បាលនេះបណ្ដាគុណខ្មាស់ប៉ុន្តែប្រគួតជាលក្ខណៈអន្តរជាតិអញ្ចឹងត្រូវតែពាក់បាទលក្ខន្តិកៈកំណត់របស់អូឡាំពិកអន្តរជាតិពិភពលោកគេកំណត់ឲ្យពាក់បាទมันអាចមិនពាក់បានទេបងប្អូនលោកអ្នកធ្លាប់ទស្សនាតើតាបណ្ដាសកលបានពាក់ឥឡូវគុណខ្មែរមែនប៉ុន្តែប្រគួតជាលក្ខណៈអន្តរជាតិជាលក្ខណៈសកលដែរបាទអញ្ចឹងត្រូវតែពាក់បើសិនជាប្រគួតនៅក្នុងស្រុកយើងប្រគួតរបស់តាលក្ខណៈប្រពៃនេះជាលក្ខណៈបព្វធម៌របស់ជាតិយើងប្រគួតតែកម្ពុជានៅកម្ពុជាមិនចាំបាច់ពាក់ទេបាទបាទមួយមួយទឹកទី1ដល់ហើយក្រសិលឆ្វេងតរិចស្ដាំរបស់ Gaid Dramati កីឡាករមកពីអរ៉ង់ហេច្បាស់ដែរបាទដូចជាខ្ញុំជម្រាបជូនហើយថា Fair Play អរគុណចំពោះវត្តមានលោកអ្នកប្រិយមិត្តបាទលើកទឹកចិត្តណាស់ជួយមកយ៉ាងច្រើនបាទថ្ងៃនេះស្វាគមន៍កម្មវិធីជូន7គូតែថ្ងៃស្អែកចូលកំភ្លេចបាទ10គូបាទចាំទឹកទី1ទឹកទី2 round 2គូទី3ទឹកទី2 round 2កីឡាកររឿងបាទសរិទ្ធបាទសួរពេទ្យទៅបាទកីឡាករបារីត្រឹកហើយបាទមានសិទ្ធបាទមានសិទ្ធបាទមានសិទ្ធជាសមាជិកកីឡាករប្រដាល់បាទមកពីក្លឹបកងចាក់បាទរីកសីវិរុទ្ធបាទសូមអធិស្ឋានបាទលេខ1បាទកងចាក់អង្គសិមានរិទ្ធបាទជ្រុលចូលចំកន្លែងមានរិទ្ធរបស់កីឡាករកាន់ត្រាម៉ាឌីម៉ាទីបាទបាទចូលមកទៅទឹកទី2ហើយបាទគូក្រោយ5ទឹកឯណាគូក្រោយគឺបន្តបាទដោយថាបន្តការប្រកួតអានេះពាក់កណ្ដាលអាជីពបាទហើយប្រកួតនេះជាតារាងពៀនណាតារាងពៀនរបស់អូហើយចាស់ជង្គង់ស្ដាំរបស់ Gaid Dramati Gaid Dramati វាយឆ្វេងឯជង្គង់ឆ្វេងរបស់មានសិទ្ធឆ្វេងមានសិទ្ធបាទមើលទៅកម្លាំងរបស់ Gaid Dramati ទៅជំពំហើយសូមស្ដាប់អាជ្ញាកណ្ដាលផងបាទអាយ៉ាបាទទងន់ជើងរបស់ Dramati ក៏ដូចជាធ្ងន់ចូលមកដល់រ៉ាន់ធូអេហូហូហូបាទដួលក៏ធ្ងន់ដែរអត់អីទេចូលមកបៃបាបដូរកណ្ដាប់ដៃបាទ Dramati គេចេញមកបើថាដៃជើងឆ្វេងស្ដាំចេញមកទៅអស់បាទគីឡូធ្ងន់78បាទ78អាយ៉ាកណ្ដាលក៏ធ្ងន់បាទបាទក្រសើឆ្វេងតរិចស្ដាំរបស់មានសិទ្ធបាទមកជើងប៉ាល់ដែរចិត្តបាទឡោទំនុនបានអាចមើលស្រាលតែមើលទំនុន
អញ្ញាកដាស្តុបសើនបាទលោកហ៊ុនសែហេងអតីតបាទបណ្ដាកាលបណ្ដាសកលជំនឿជាតិបាទមានដៃច្រើនអូមានដៃច្រើនបាទចំទឹកទី2បាទចំឲ្យអន្តរជាតិគូទី3ទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final Round បាទ Final Round បាទនេះគឺជាព្រឹត្តិការណ៍ប្រចាំឆ្នាំលើកទី2បាទកម្មវិធីប្រកួតកីឡាប្រដាល់គុណខ្មែរអន្តរជាតិដែលរៀបចំឡើងដោយសហព័ន្ធបាទគុណខ្មែរអន្តរជាតិនិងគណៈកម្មការជាតិអូឡាំពិកកម្ពុជាសហការជាមួយនឹងស្ថានីយទូរទស្សន៍កងយុទ្ធពលកម្ពុជាភូមិន្ទ5បាទធ្វើការផ្សាយផ្ទាល់បាទផ្សាយផ្ទាល់ចេញពីពហុកីឡាដ្ឋានមរតកដាជូសែនបាទនៅបាទចុងស្ពានព្រៃភ្នៅត្រៃខាងកើតបាទនៅទីតាំងបាទនៅទីកន្លែងវាមានឈ្នះឈ្នះបាទបាទលោកខុនសៃហេងបបែកបាទថ្ងៃនេះដោយបានជម្រាបជូនបាទមានត្រឹមតែ7គូហើយថ្ងៃស្អែករហូតបាទរហូតដល់ទៅ10គូប្រកួតធ្វើការផ្សាយផ្ទាល់បាទចាប់ពីម៉ោង5ល្ងាចតទៅហើយលោកអ្នកអាចអញ្ជើញបាទមកទស្សនាផ្ទាល់បាទកាន់តែរីករាយកាន់តែសប្បាយពីព្រោះមានកម្មវិធីច្រើនណាស់បាទក្រៅពីកម្មវិធីកីឡាប្រដាល់បាទមានខុនសឺតមានការប្រណាំងបាទកីឡាផ្សេងផ្សេងជាប្រពៃណីជាតិយើងបាទមានប្រណាំងរទេះគោមានប្រណាំងប្រដាល់អូកម្មវិធីច្រើនមែនទែនសូមអធិស្ឋានបាទរៀបរាប់មិនមានពេលរៀបរាប់អស់ឥឡូវនេះយើងងាកមកកាន់សង្វៀនបាទនេះអូទីកាបាំរបស់យើងនៅពេលនេះវិញគឺថាចុកគុកឆ្វេងស្ដាំបងកុលខៀវកីឡាករអីរ៉ោបកាប់ចានឆ្វេងទៅលើមានសិតបាទចំមួយជើងឆ្វេងល្អតែមានសិតដូចជាមានអារម្មណ៍បាទបិញបោកមកវិញយ៉ាងខ្លាំងអូយ៉ាងសធមដែរនេះគឺជាទឹកចុងក្រោយហើយបាទទៅ Final Round យ៉ាងណាក៏ដោយសូមសរសើរកម្លាំងដាអ៊ីតដ្រាម៉ាទីកីឡាករអីរ៉ងបែបអូកាវឹកធ្វើត្បិតថាគេជាកីឡាករស្ម័គ្រចិត្តកីឡាករដំបូងដំបូងប៉ុន្តែបាទខ្ញុំបាទកម្រឃើញកីឡាករដែលមានទម្ងន់ធ្ងន់បាទប្រកួតក៏ហាស់ហើយបានជួដូចនេះបាទ Final Round បាទ Finish Final Round ហើយបាទបាទ The winner is Blue Corner from Iran បាទឥឡូវនេះបាទគឺ